តោះបងប្អូនយើងមករៀនតបាសចូលអំភ្លីវិញអានេះគឺយើងថ្ងៃនេះយើងមករៀនរបៀបតបាសមកខាង2អូបល័រវាស្មើនឹងអំភ្លីមួយ4គ្រាប់ហើយនឹងមកខាង4អំភ្លីមួយស្មើនឹង8គ្រាប់បាទតោះយើងមកមើលអំភ្លីយើងសិននៅក្នុងអំភ្លីគឺវាមាន2 channel គឺ channel A និង channel B channel ខាងនេះគឺ channel 1ហើយចំណែកខាងនេះគឺ1អញ្ចឹងមានន័យថាទាំងពីរនេះគឺវាវាធ្វើការបានបាន2នាក់បាទគឺ1ហើយនឹង2បាទគឺស្មើនឹង2នាក់ហ្នឹងឯងអញ្ចឹងយើងមកមើលខាងគូតក្រោយវាវិញគូតក្រោយរបស់អំភ្លីដែលជាចំណុចដែលយើងត្រូវតទៅបាសណាយើងមើលមកយើងនឹងដឹងថាអឺយើងចាប់ផ្ដើមតយ៉ាងម៉េចឥឡូវយើងមកមើលគូតអំភ្លីយើងមកបងប្អូនឃើញទេឃើញចំណុចបូកសងខាងបូកខាងលើ2ហ្នឹងទេបាទខ្ញុំនឹងព្រីកមកនេះចំណុចមួយចំហៀងចំណុចខាងនេះគឺជាអំភ្លីមួយចំហៀងហើយចំណុចមួយមួយទៀតបាទគឺអំភ្លីមួយចំហៀងទៀតអញ្ចឹងអំភ្លីនេះវាធ្វើការរបៀបមនុស្សពីរនាក់បើនិយាយឲ្យស្រួលស្ដាប់ទៅបាទហើយចំណុចមួយទៀតនេះគឺជាកន្លែងសំឡេងចូលបាទហើយនេះគឺជាសំឡេងចូលមួយចំហៀងទៀតដែរបាទឥឡូវយើងមកយល់ការតនេះយើងមើលខាងក្រោយអំភ្លីហើយឥឡូវយើងមកមើលការតបន្តបាទនៅក្នុងការតនេះគឺយើងនឹងលើកមកបង្ហាញរបៀបតពីឧបលឿនមុនគេណាបាទនេះគឺជារបៀបតចំហៀងពីឧបលឿនអធិស្ឋានបងប្អូនតពីឧបលឿននេះគឺបងប្អូនសង្កេតឃើញនៅខាងនេះទេបាទនេះគឺមួយចំហៀងនៃអំភ្លីបាទមួយចំហៀងនៃអំភ្លីនេះគឺយើងតមកបូកមកចូលបូកនេះត្រង់នេះបូកមកចូលបូកមកហើយខាងនេះដូចគ្នាបូកតមកបូកមកហើយចំណែកមួយចំហៀងទៀតដកតមកដកហើយដកតមកដកបាទតែប៉ុណ្្នឹងឯងអានេះគឺជារបៀបទី1របៀបនេះគឺអុបលឿយើងស្មើនឹង4អូមព្រោះអីព្រោះអុបលឿមួយនេះអុបលឿមួយនេះគឺវា8អូមនេះនេះ8អូមខ្ញុំដាក់ពឿផ្សេងចុះនេះ8អូមអានេះ8អូម8ចែក8ស្មើនឹង4នេះក្នុងដែលគេគូសនេះគណនាឲ្យនេះឃើញ4អូមទេអញ្ចឹងយើងធ្វើបែបនេះគឺស្មើនឹងអុបលឿយើងទាំងពីរនេះបូកបញ្ចូលគ្នាស្មើនឹង4អូមហើយយើងប្រើនឹងអំភ្លីធម្មតាគឺអត់មានបញ្ហាទេ4អូមគឺមកពេញកម្លាំងអំភ្លីបាទឥឡូវយើងមកមើលមករបៀបទៀតរបៀបនេះគឺយើងតពីឧបលឿនដូចគ្នាដែរតែយើងសង្កេតឃើញការតវាខុសគ្នាត្រង់ថាខុសគ្នាត្រង់ថាបូកមកចូលបូកខាងនេះរួចហើយឧបលឿនហ្នឹងវាមានចេញវាមានចូលហើយវាមានចេញបងប្អូនវាមានចេញមកជាប់ឧបលឿនខាងនេះមានន័យថាកន្លែងចេញហ្នឹងគឺដកដកហើយវាមកចូលអាខាងនេះខាងនេះបូកឧបលឿនអញ្ចឹងរួចហើយអក្សរខ្សែខាងនេះខ្សែខាងនេះគឺជាខ្សែដកឧបលឿននេះគឺបានវាវិលត្រឡប់មកចូលមកអំភ្លីវិញអញ្ចឹងអំភ្លីខាងនេះអញ្ចឹងអញ្ចឹងសង្ឃឹមថាបងប្អូនមើលនឹងយល់អានេះគឺស្មើនឹង16អូមព្រោះអានេះ8បូកហើយនឹង8អានេះជាមេគុណរបស់វាទេបាទបូកនឹង8ស្មើនឹង16ហើយនេះគឺជាកន្លែងគេគណនាឲ្យឃើញបាទ16អូមនេះគឺយើងប្រើជាមួយអំភ្លីវាធ្វើឲ្យអំភ្លីនឹងកម្លាំងបែងភាគបងប្អូនបែងភាគអញ្ចឹងដូចកម្លាំងអំភ្លី500វ៉ាត់គឺវាបែងភាគនៅសល់តែ250វ៉ាត់អីទេបាទគឺវាអញ្ចឹងណាការតបែបនេះយល់អត់ត4អូមនឹងល្អបំផុតហើយបាទអានេះរបៀបតទី1ឥឡូវយើងមកមើលរបៀបតទី2របៀបតទី2គឺយើងលើកយកអូបលឿ4 បាទមួយចំហៀង4អានេះខ្ញុំមកបង្ហាញតែមួយចំហៀងទេតែចេះតមួយចំហៀងហើយមួយចំហៀងទៀតតបានដូចគ្នាទេបងប្អូនអញ្ចឹងយើងលើកយកអុបលឿ4មកតយើងសង្កេតឃើញត្រង់នេះបងប្អូនពិនិត្យមើលគឺយើងតខ្សែបូកបូកសតនេះបូកទាំងអស់តែម្ដងឬឲ្យដកគឺដកសតតែម្ដងឃើញទេការតរបៀបនេះគឺវាស្មើនឹង2អូមបងប្អូនចាំទុកត2អូមបាទការត2អូមបែបនេះវាធ្វើឲ្យអំភ្លីយើងក្តៅខ្លាំងហើយអំភ្លីតូចតូចធម្មតាដែលមិនមែនជាអំភ្លីជាងរៀបកំណត់ឲ្យប្រើ2អូមទេគឺអាចឆេះបងប្អូនគឺអាចឆេះតែម្ដងដូច្នេះហើយសូមបងប្អូនគឺកុំតបើមិនជាងមិនណែនាំទេគឺបងប្អូនកុំតសោះការតរបៀបនេះអាចនឹងឆេះទើបតែអំភ្លីនឹងល្អបងប្អូនបានអាចតរួចឬក៏ជាងគេប្រាប់ថាតបានអត់បញ្ហាទេចាំយើងតបើយើងមិនចេះយើងហាមតដាច់ខាតរបៀបនេះបាទឥឡូវយើងមកមើលការត4ឧបលឿដដែលគឺការតរបៀបនេះយើងសង្កេតឃើញការតគឺខុសគ្នាដាច់ស្រឡះគឺបូកពីអំភ្លីមកតចូលឧបលឿននេះហើយចេញពីឧបលឿននេះមកចូលឧបលឿបូកខាងនេះហើយចេញមកចូលឧបលឿបូកខាងនេះមកតទៀតរួចនៅសល់បកគោដកបានវិលត្រឡប់មកខាងអំភ្លីនេះវិញបាទនេះការតរបៀបនេះគឺការតជាសេរីអញ្ចឹងធ្វើឲ្យអំភ្លីយើងនឹងខ្សោយកម្លាំងខ្លាំងមែនទែនប៉ុន្តែបញ្ហាខូចគឺអត់មានទេបងប្អូនបញ្ហាខូចគ្រាន់តែថាកម្លាំងវាថយចុះខ្លាំងមែនទែនការតរបៀបនេះវាស្មើនឹង32អូម32អូមបាទគឺ32អូមគឺតរបៀបនេះក៏មិនណែនាំតដែរព្រោះការត32អូមបែបនេះគឺអុបលើយើងវាមិនងាយឆេះអំភ្លីយើងក៏វាមិនងាយឆេះប៉ុន្តែកម្លាំងថយចុះ4ដងនៃនៃបាទនៃអំភ្លីរបស់យើងដូចអំភ្លីយើង500វ៉ាត់អញ្ចឹងវាថយចុះ4ដងបងប្អូនគិតមើលនៅសល់តែ100វ៉ាត់ទេអញ្ចឹងគឺធ្វើឲ្យកម្លាំងថយចុះប៉ុន្តែវាអត់មានហានិភ័យរឿងឆេះអំភ្លីទេហើយតែកម្លាំងអំភ្លីថយចុះគឺវាខ្សោយសំឡេងខ្សោយបាទឥឡូវយើងមកមើលការតមួយប្រភេទទៀតគឺជាការតចុងក្រោយបាទនេះគឺជាការតចុងក្រោយការតរបៀប4ឧបលឿគឺល្អបំផុតគឺមានតែវិធីមួយនេះឯងជាជំរើសចុងក្រោយបងប្អូនបាទការតបែបនេះបងប្អូនសង្កេតឃើញទៅគឺយើងយកបូកមកចូលបូកខាងឧបលឿមួយហើយចូលបូកខាងឧបលឿមួយទៀតបាទរួចហើយយើងយកដកបាទយកដកមកចូលខាងឧបលឿខាងដកហើយមកចូលខាងឧបលឿខាងដកមួយទៀតហើយត្រង់ចំណុចនេះគឺសល់មួយជាងនេះគឺយើងតភ្ជាប់គ្នាបែបនេះតភ្ជាប់អញ្ចឹងការតរបៀបនេះគឺវាស្មើនឹង8អូមបងប្អូន8អូមអញ្ចឹងអំភ្លីយើងអាចប្រើប្រាស់បានល្អមិនជាបញ្ហាទេហើយកម្លាំងវាអាចនឹងត្រង់យ៉ាងម៉េចត្រង់ថាឧទាហរណ៍ថានៅខាងក្រុមហ៊ុនគេទៅសេមកថា500វ៉ាត់បាទ500វ៉ាត់ស្មើ8អូមអញ្ចឹងមានន័យថាអំភ្លីនឹងគឺវាថេ500វ៉ាត់8អូមហ្នឹងឯងព្រោះអីព្រោះយើងតអូបលឿននេះ8អូមអញ្ចឹងវាកម្លាំងវានឹងត្រង់ទៅនឹងឯងហើយជាចុងក្រោយបងប្អូនត្រូវចាំថាការតអូបលឿននិងអំភ្លីការតអូបលឿននិងអំភ្លីហ្នឹងបើសិនជាយើងតអូមកាន់តែចុះកម្លាំងវ៉ាត់វារបស់អំភ្លីវាអាចកើនឡើងក៏ប៉ុន្តែធ្វើឲ្យអំភ្លីយើងក្តៅបាទហើយវីដេអូក្រោយខ្ញុំនឹងធ្វើពីការតអូមដើម្បីឲ្យបងប្អូនយល់ថាតើគួរធ្វើប្រមាណអូមទើបវាសមនឹងអំភ្លីអញ្ចឹងយើងបញ្ចប់វីដេអូប៉ុណ្្នឹងសិនព្រោះវែងណាស់ហើយ